ខេត្តពោធិ៍សាត់ជាខេត្តមួយដែលសម្បូរទៅដោយរមណីយដ្ឋានធម្មជាតិនិងរមណីយដ្ឋានទេសចរតាមបែបប្រវត្តិសាស្ត្រមិនចាញ់បណ្ដារាជធានីខេត្តដទៃទៀតឡើយរមណីយដ្ឋានធម្មជាតិនិងរមណីយដ្ឋានប្រវត្តិសាស្ត្រដូចជាតំបន់បឹងទន្លេសាបឃុំកំពង់លួងឃុំរាំងទិលអូដាតូចអូដាធំនៅឃុំថ្មដាស្រុកមៀនវែងអូដានៅឃុំរកាតស្រុកភ្នំក្រវាញបូជនីយដ្ឋានអង្គញាក្លឹងមឿងក្នុងឃុំស្នាមព្រះក្រៅពីនោះនៅមានទំនប់និងទ្វារទឹកស្ទឹងជាច្រើនកន្លែងទៀតបានក្លាយទៅជាកន្លែងទេសចរដែលអាចទាក់ទាញភ្ញៀវជាតិអន្តរជាតិទាំងក្នុងនិងក្រៅខេត្តមកកំសាន្តមិនដាច់រៀងរាល់ថ្ងៃសៅរ៍ថ្ងៃអាទិត្យជាពិសេសក្នុងឱកាសបុណ្យជាតិធំៗស្ថិតក្នុងវឌ្ឍនភាពនេះហើយមន្ទីរទេសចរខេត្តមន្ទីរបរិស្ថានខេត្តរួមជាមួយសហគមន៍បានរៀបចំព្រឹត្តិការណ៍ឆ្លងឆ្នាំសកល2019ចូលឆ្នាំ2020នៅរមណីយដ្ឋានទឹកធ្លាក់ច្រលៀងស្ថិតក្នុងភូមិបំណក់ឃុំជើតំស្រុកក្រកដែលមានចម្ងាយ73គីឡូម៉ែត្រពីទីរួមខេត្តពោធិ៍សាត់និង41គីឡូម៉ែត្រពីស្រុកក្រកនារាត្រីថ្ងៃទី31ខែធ្នូឆ្នាំ2019និងថ្ងៃទី1ខែមករាឆ្នាំ2020ដែលមានភ្ញៀវជាតិអន្តរជាតិមកលេងកំសាន្តជិត 1,000 នាក់លោកនៅសុវិនមន្ត្រីសម្រាប់សម្រួលសហគមន៍នៃមន្ទីរទេសចរខេត្តពោធិ៍សាត់បានឲ្យដឹងថារមណីយដ្ឋានទឹកធ្លាក់ច្រលៀងដែលមានទីតាំងស្ថិតក្នុងភូមិបំណក់ឃុំជើតំស្រុកក្រកជាតំបន់ធម្មជាតិភ្នំអូរ៉ាល់មានផ្ទៃដី660ហិកតានិងតំបន់កំសាន្តមានផ្ទៃដី150ហិកតាចែកចេញជាដំណាក់កំសាន្ត9កន្លែងរមណីយដ្ឋាននេះត្រូវបានរៀបចំរចនាសម្ព័ន្ធគ្រប់គ្រងដោយអនុគណៈកម្មការចំនួន3គឺអនុគណៈកម្មការគ្រប់គ្រងធនធានធម្មជាតិអនុគណៈកម្មការគ្រប់គ្រងអេកូទេសចរធម្មជាតិនិងអនុគណៈកម្មការគ្រប់គ្រងចំណូលចំណាយដឹកនាំដោយលោកអឹងកំលៀងអភិបាលរងខេត្តនិងក្រោមការដឹកនាំរួមពីគណៈកម្មការអភិវឌ្ឍទេសចរខេត្តដែលមានអាយដាមម៉ៅតនិនអភិបាលនៃគណៈអភិបាលខេត្តជាប្រធានលោកបានឲ្យដឹងទៀតថាសេវាដែលបម្រើក្នុងសហគមន៍ទេសចរទឹកធ្លាក់ច្រលៀងដូចជាសេវាកំសាន្តជាមួយធម្មជាតិសេវាបោះតង់ស្នាក់នៅពេលយប់សេវាដំណើរទេសចរផ្សងព្រេងសេវាម្ហូបអាហារផ្ទះស្នាក់នៅដែលនឹងចាប់ផ្ដើមក្នុងខែមេសាឆ្នាំ2020ខាងមុខជាទូទៅក្នុងមួយឆ្នាំភ្ញៀវជាតិអន្តរជាតិមកកំសាន្តមធ្យម130,000នាក់ចំណូលប្រមាណ140,000ដុល្លារអាមេរិកដោយសារក្នុងមួយឆ្នាំមួយឆ្នាំភ្ញៀវជាតិអន្តរជាតិកាន់តែកើនឡើងនោះទាំងអនុគណៈកម្មការនិងសហគមន៍បានយកចិត្តទុកដាក់ធ្វើការអភិវឌ្ឍនៅហេដ្ឋារចនាសម្ព័ន្ធរមណីយដ្ឋានជាច្រើនដូចជាបន្ទប់ទឹកចំណតយានយន្តពង្រីកផ្លូវបណ្ដាញទឹកធុងសំរាមចណ្ដើរស្ពានឆ្លងជ្រោះបានជាច្រើនកន្លែងងាយស្រួលសម្រាប់ភ្ញៀវលោកបានរំលឹកបញ្ជាក់ថាសហគមន៍តំបន់ការពារធនធានធម្មជាតិទឹកធ្លាក់ច្រលៀងបង្កើតឡើងនៅឆ្នាំ2002នៅលើផ្ទៃដីតែ150ហិកតាលុះដល់ឆ្នាំ2016ក្រសួងបរិស្ថានបានបន្ថែមផ្ទៃដី510ហិកតាដើម្បីពង្រីកវិសាលភាពកាន់តែទូលាយលោកបានបន្តទៀតថាឆ្នាំនេះជាលើកទី1ក្នុងការរៀបចំព្រឹត្តិការណ៍ឆ្លងឆ្នាំសកល2019ចូលឆ្នាំ2020ដោយមានកម្មវិធីរាំលេងកំសាន្តបង្ហោះគោមបោះតង់ស្នាក់នៅពេលយប់ព្រមទាំងធ្វើដំណើរផ្សងព្រេងរបស់យុវជនចម្ងាយ4គីឡូម៉ែត្រក្នុងព្រៃសហគមន៍ក្នុងនាមអ្នកសម្រាប់សម្រួលសហគមន៍នៃមន្ទីរទេសចរខេត្តលោកមានសក្តីរីករាយណាស់ដោយសារសក្តានុពលនៃរមណីយដ្ឋានធម្មជាតិទឹកធ្លាក់ច្រលៀងបាននឹងកំពុងពេញនិយមរបស់ភ្ញៀវជាតិអន្តរជាតិមកទស្សនាកំសាន្តជារៀងរាល់ថ្ងៃមិនដែលដាច់ជាក់ស្ដែងក្នុងថ្ងៃឆ្លងឆ្នាំសកលមានប្រមាណ1,000នាក់នេះបញ្ជាក់ឲ្យឃើញថា
នៅខេត្តពោធិ៍សាត់សម្បូរទៅដោយរមណីយដ្ឋានធម្មជាតិនិងរមណីយដ្ឋានទេសចរបែបប្រវត្តិសាស្ត្រជាច្រើនកន្លែងមិនចាញ់រាជធានីខេត្តដតីនោះឡើយឆ្នាំនេះគឺជាឆ្នាំទី1ដែលយើងដកស្រង់ពិសោធន៍ក្នុងការរៀបចំកម្មវិធីឆ្លងឆ្នាំសកលអញ្ចឹងនៅឆ្នាំក្រោយយើងនឹងរៀបចំធំជាងនេះគឺអញ្ចឹងតែរៀបចំធំជាងនេះដើម្បីធ្វើឲ្យកម្មវិធីកាន់តែសប្បាយហើយកាន់តែគឺថាភ្ញៀវកាន់តែចូលមកកាន់តែច្រើនជាងមុនកម្មវិធីនេះយើងអត់បានផ្សព្វផ្សាយទូលាយទេបាទលើឆ្នាំក្រោយយើងនឹងផ្សព្វផ្សាយទូលំទូលាយអញ្ចឹងការបោះតង់នៅពេលយប់ការរាំកម្សាន្តយើងទៅពង្រីកធំជាងនេះជាមួយនេះខ្ញុំបានសូមអំពាវនាវដល់ប្រជាពលរដ្ឋនៅក្នុងខេត្តក៏ដូចជាក្រៅខេត្តសូមអញ្ជើញមកកំសាន្តនៅក្នុងសហគមន៍ទេសចរទឹកជ្រលនេះសម្រាប់ជាសហគមន៍ធម្មជាតិសុខស្អាតហើយអាចនឹងមានសេវាថ្នាក់នៅពេលយប់ពលាបានទាំងសន្តិសុខសម្រាប់ក្រុម 100%